ទំនាក់ទំនងកម្ពុជាចិននោះទេទស្សនិកជនក្នុងកិច្ចប្រជុំនោះផងដែរក៏មាននៅការជំនួបរវាងតំណាងក្រុមហ៊ុនគ្រឿងចក្រជាតិរបស់ចិនដែលសូមការគាំទ្រពីសម្ដេចយេជូដើម្បីបន្តនៅការអភិវឌ្ឍវិស័យធម្មពលអគ្គិសនីដូចជារូបភាពដែលបានបង្ហាញហើយគឺភាគីនៃថ្នាក់ដឹកនាំទាំងពីរនឹងគឺថាបានជួបគ្នាកាលពីថ្ងៃទី28ខែមេសាម្សិលមិញនេះបាននៅក្នុងនោះគឺថាបានសម្ដេចយេជូបានអនុញ្ញាតឲ្យតំណាងក្រុមហ៊ុនគ្រឿងចក្រធុនធ្ងន់របស់ប្រទេសចិននឹងជួបសម្ដែងការគួសមក៏ដូចជាពិភាក្សាការងារនៅឯទីក្រុងប៉េកាំងនៃសាធារណរដ្ឋប្រជាមានិតចិននៅក្នុងជំនួបនេះគឺថាតំណាងក្រុមហ៊ុនគ្រឿងចក្រធុនធ្ងន់បាទជាតិរបស់ប្រទេសចិនហ្នឹងគឺថាបានមានប្រសាសន៍ជម្រាបជូនសម្ដេចយេជូថាក្រុមហ៊ុនរបស់គាត់ហ្នឹងគឺបានចូលដាក់វិនិយោគបាទនៅក្នុងប្រជាជាតិកម្ពុជាតាំងពីឆ្នាំ2007មកម្ល៉េះបាទយូរឆ្នាំដែរហើយលោកមន្ត្រីតាំងពី2007ឥឡូវយើង2019ទៅហើយអញ្ចឹងទេគឺថាមកដល់នៅពេលនេះគឺថាបានសហការជាមួយនឹងអគិសនីកម្ពុជាដែលយើងហៅកាត់ថាបាទអឺដេសេនោះបាទហើយលោកបានបន្តថារហូតមកដល់បច្ចុប្បន្នក្រុមហ៊ុនមានគម្រោងរហូតដល់12គម្រោងឯណោះហើយនឹងបានដាក់ទុនជាច្រើនក្នុងការកសាងវារីអគ្គិសនីដែលមានទំហំទឹកប្រាក់រហូតដល់540លានដុល្លារសហរដ្ឋអាមេរិកបាទឯណោះហើយក្នុងការខិតខំសហការជាមួយនឹងរាជរដ្ឋាភិបាលកម្ពុជាធ្វើឲ្យអគ្គិសនីនៅប្រទេសកម្ពុជានឹងបានការប្រើប្រាស់ហើយខាងក្រុមហ៊ុនភិគីចិនក៏បានរៀបការជូនបាទសម្ដេចតេជោដែលថាការធ្វើពាណិជ្ជកម្មរបស់គាត់ទៅលើផ្នែកអគ្គិសនីនេះគឺបានរលូនក្នុងប្រទេសកម្ពុជាជាមួយនេះគឺថាលោកក៏ថ្លែងអំណរគុណបាទដល់ប្រមុខថ្នាក់ដឹកនាំនៃប្រទេសកម្ពុជាដែលបានគាំទ្រចំពោះក្រុមហ៊ុនដែលទៅវិនិយោគនៅក្នុងប្រទេសកម្ពុជាប្រោតសំខាន់ទៅលើភិគីចិនហើយជាមួយគ្នានេះផងដែរគឺថាភិគីចិនក៏បានបញ្ជាក់ថាក្រោមការដឹកនាំរបស់ប្រមុខរាជរដ្ឋាភិបាលបាទកម្ពុជាបច្ចុប្បន្នដែលមានរយៈពេលចុងក្រោយនេះគឺបានអភិវឌ្ឍនៅសេដ្ឋកិច្ចកម្ពុជាគឺមានការរីកចម្រើនខ្លាំងធ្វើឲ្យតម្រូវការអគ្គិសនីនឹងកាន់តែច្រើនហើយក្នុងឱកាសនោះគឺថាភាគីក្រុមហ៊ុនចិនក៏បានស្នើដល់សម្ដេចមហានាយករដ្ឋមន្ត្រីផងដែរឲ្យមានការជួយគ្រប់គ្រងបាទទៅដល់ក្រុមហ៊ុនរបស់លោកបន្តទៀតទៅលើផ្នែកអគ្គិសនីនៅតំបន់ផ្សេងផ្សេងទៀតនៅក្នុងឱកាសនោះផងដែរតំណាងក្រុមហ៊ុនគ្រឿងចក្រធុនធ្ងន់ជាតិចិនបាទបានក៏រៀបការជួនសម្ដេចតេជោនាយករដ្ឋមន្ត្រីថាក្រុមហ៊ុនរបស់គាត់នោះគឺបានសហការជាមួយនឹងស្ថាប័នរដ្ឋក៏ដែលមានក្រសួងរាយនគរធម្មពលនិងអគ្គិសនីកម្ពុជាហើយសង្ឃឹមថានឹងទទួលបានការគ្រប់គ្រងបាទបន្ថែមទៀតពីសម្ដេចក៏ដូចជារាជរដ្ឋាភិបាលកម្ពុជាក្នុងការបន្តនៅផលិតធម្មពលអគ្គិសនីក្នុងគម្រោងថ្មីថ្មីហើយជាការឆ្លើយតបសម្ដេចតេជោនាយករដ្ឋមន្ត្រីនោះក៏បានស្វាគមន៍បាទហើយនឹងអរគុណដល់ក្រុមហ៊ុនរបស់ប្រទេសចិនដែលបានទៅវិនិយោគនៅប្រទេសកម្ពុជាហើយនឹងជួយអភិវឌ្ឍវិស័យធម្មពលនៅក្នុងប្រទេសដែលនឹងឲ្យធ្វើបាទយ៉ាងណាការអភិវឌ្ឍវិស័យធម្មពលនេះមានការរីកចម្រើននិងទៅមុខជាបន្តទៀតដើម្បីផលប្រយោជន៍ប្រទេសជាតិក៏នឹងតម្រូវការរបស់កម្ពុជាផងដែរបាទនេះគឺជាកិច្ចជំនួបរវាងក្រុមហ៊ុនគ្រឿងចក្រធុនធ្ងន់របស់ជាតិចិនបាទជាមួយនឹងប្រមុខថ្នាក់ដឹកនាំប្រជាជាតិកម្ពុជាពលគឺសម្ដេចតេជោហ៊ុនសែនកាលពីថ្ងៃម្សិលមិញបាទ